បាទសួស្តីបងប្អូនបាទថ្ងៃនេះយើងជួសជុល motor មួយអានេះវាខូចអាឡាដាច់ភ្លើងបងប្អូនម្ចាស់គាត់ហ្នឹងបានប្រាប់ថាវាខូចវាឆេះដុំភ្លើងប៉ុន្តែដល់ពេលខ្ញុំដោះមើលទៅវាអត់មានឆេះដុំភ្លើងអីទេវាគ្រាន់តែឆេះខូចរឡាហ្នឹងរឡាផ្ដាច់ភ្លើងរបស់វាហ្នឹងវាធ្វើឲ្យខ្សោយដែរបងប្អូនវាអូសមិនរួចដោយសារវាខូចកន្លែងហ្នឹងឯង បងប្អូនខ្លះយល់ច្រឡំថាវាខ្សោយនឹងដោយសារតែវាឆេះដុំភ្លើងឬក៏ឆេះកង់ដង់ជាដើមអញ្ចឹងទៅតាមការពិតហ្នឹងគឺវាវាមិនដិតដូចជាវាបែកភ្លើងបែកភ្លើងនៅត្រង់កន្លែងចំណុចហ្នឹងហើយវាមិនអាចចម្លងភ្លើងបានបងប្អូនពេលដំបូងហ្នឹងគឺវាភ្ជាប់ភ្លើងនៅពេលដែលវាវិលជក់ទៅគឺវាផ្ដាច់ភ្លើងដោយ auto អានេះវាមានប្រព័ន្ធផ្ដាច់ភ្លើងខុសពីប្រភេទ motor យើងតូចៗបងប្អូនបាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ជួសជុលសូមតាក់ទងតាមលេខទូរស័ព្ទខ្ញុំបានបងប្អូននៅកំពង់ស្ពឺបន្ទាយម្រះព្រៅបងប្អូនអាចផ្ញើបានឬក៏តាក់ទងខ្ញុំចរចាតម្លៃមុនក៏បានដែរបងប្អូនអានេះគ្រាន់តែជួសជុលទេបងប្អូនប៉ុន្តែនៅមានរុំដុំភ្លើងផ្សេងផ្សេងទៀតអញ្ចឹងបងប្អូនអាចតាក់ទងបានចំណែកតម្លៃនេះសមរម្យមែនតើបងប្អូនសមរម្យយកតែមែនតើធានារុំស្ពាន់សុតបងបងប្អូនស្ពាន់កម្លាំងធានាដូចដើមបងប្អូន